ជំរាបសួរបងប្អូនហើយថ្ងៃនេះផងដែរមករៀបចំឈុតអង្គមធ្វើយេនចេញជូនភ្ញៀវបងប្អូនចេញទៅបងនៅខាងខេត្តកំពង់ធំអញ្ចឹងរៀបចំដាក់ផ្ញើជូនគាត់ថ្ងៃនេះឲ្យហើយអញ្ចឹងបងប្អូនហើយគាត់កំងថែមជាមួយនឹងជើងតាងត្រឡោកហ្នឹងសម្រាប់បដូរងើបដូរត្រឡោកឲ្យយើងវៃមិននៅលើនឹងបានអញ្ចឹងណាបងប្រើមកស្រួលអត់មានអីញ៉ៃញ៉ៃច្រើនទេហើយមួយឈុតហ្នឹងក៏មានទីបសម្រាប់បញ្ចូលបដាងលកាមជាមួយនឹងដងសម្រាប់យើងវៃអាចយើងចេញ អញ្ចឹងបើសិនជាបងប្អូនដែលគាត់ចង់យកទៅធ្វើយេនខ្លួនគាត់អីគាត់អាចមើលបានជាមួយមួយឈុតហ្នឹងអញ្ចឹងណាបងព្រោះមួយឈុតហ្នឹងយកទៅធ្វើយេនគឺប្រើមកស្រួលព្រោះយើងមានអង្គមគៀបបញ្ចូលយេនអញ្ចឹងបងប្អូនអត់ពិបាកសង់ត្រេយេនយូរទេពេលខ្លះសឹងតែមិនបាច់សង់ត្រេក៏ត្រង់ដែរបងប្អូនគាត់ថាបើសិនយើងចង់100%គឺយើងគោះតិចតួចអញ្ចឹងណាបងប្អូនហើយនឹងគុំវៃបដាងយេនចេញហើយជាមួយនឹងគុំវៃអយេនចេញជួងគុំវៃអយេនដែលខ្ញុំតឡើងនេះបងប្អូនយកទៅវៃគឺនឹងល្អអញ្ចឹងបងប្អូន ហើយដែកគឺយើងតម្រូវប្រភេទយេនម៉ូតូព្រោះបើយើងប្រើដែកក្រាស់ព្រោះយើងចិត្តចោលយើងបញ្ចូលតែយេនដូចតែគ្នាអញ្ចឹងណាបងអញ្ចឹងបានប្រើដែកតម្រូវម៉ូតូគឺយកទៅវៃគឺនឹងល្អអត់ងាយមានបញ្ហាអីអញ្ចឹងណាបងអេបងប្អូនហើយជាមួយនឹងគុំសង់ត្រេយេនអញ្ចឹងភ្ញៀវក៏យកជាមួយនឹងនាឡិកាសង់ត្រេអញ្ចឹងបងប្អូនអាចមើលបានប៉ុណ្នេះយើងបខិតចេញចូលបានអញ្ចឹងបងស្រាច់បងប្អូនចង់សង់ត្រេអញ្ចឹងណាបងប្អូន មួយឈុតនេះយកទៅប្រើមកស្រួលបងប្អូនសម្រាប់បងប្អូនដែលចង់បានឈុតអង្គមធ្វើយេនអាចកំងខ្ញុំបានបងប្អូនចាប់អារម្មណ៍បងប្អូនអាច chat ចូល page ខ្ញុំផ្ទាល់ឬក៏បងប្អូនអាចទាក់ទងខ្ញុំបានតាមលេខ Telegram ឬក៏បងប្អូនអត់ទាន់ចេះធ្វើយេនក៏បងប្អូនអាចកំងបានដូចគ្នាចាំខ្ញុំបរៀនពីរបៀបសង់ត្រេយេនធ្វើយេនអញ្ចឹងណាបងប្អូនអរគុណ។